ក្នុងអត្ថបទនោះមានសេថាលោករតស្រៀងបាទមេបញ្ជាការប៉េអឹមក្រុងចាត់វិធានការយ៉ាងណាបាទចំពោះលោកកែវចម្រើនហៅព្រីងប៉េអឹមធ្វើមេឆ្នោតបាទប្រយ័ត្នដូចមេប៉េអឹមមេប៉េអឹមមេប៉ូលីសនៅខេត្តកំពតខេត្តកំពង់ស្ពឺមួយហ៎គាត់ថាអីណាមិនខ្ញុំអ្នកបើកណាប្រពន្ធខ្ញុំអ្នកបើកតាខ្ញុំទេចេះតែមានហ្នឹងអងអស់ដូចបាទក្រោយពីបៃធ្លាលើរឿងលោកកែវចម្រើនហៅព្រីងមានតួនាទីជាកងរាជអាវុធហត្ថក្រុងភ្នំពេញយកអំណាចធ្វើជាមេឆ្នោតវៀតណាមដ៏ធំមួយរូបប្រចាំនៅរាជធានីភ្នំពេញប្រជាពលរដ្ឋក៏ដូចជាមហាជនបាទដូចជាអ្នកស្រុករកចាំមើលលោករតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថក្រុងភ្នំពេញនិងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសមានចំណាត់ការបែបណាចំពោះបាទមន្ត្រីរបស់លោកដែលយកអំណាចរបស់ខ្លួនបាទបាទកាងបាទហើយដែលក្នុងនោះបាទមន្ត្រីនោះបាទក្នុងនោះគឺបងមន្ត្រីមេឆ្នោតឈ្មោះឡាលីនផងដែរបាទមានអីមន្ត្រីមេឆ្នោតឈ្មោះឡាលីនទៀតបាទបាទអញ្ចឹងអ្វីដែលកងរាជរដ្ឋាភិបាលទីមានចំណាត់ការបែបណាទេជាមើលមន្ត្រីដែលយកអំណាចរបស់ខ្លួនបើកក្នុងទទួលឆ្នោតខុសនឹងច្បាប់នៅវិន័យកងកម្លាំងបាទបានន័យថាឲ្យតែមន្ត្រីហើយទៅរកស៊ីឯកជនបែបជារបៀបឆ្នោតចឹងគឺរកស៊ីមិនសូវមានល្អទេច្រើនតែកាំងតែខុសរបៀបហ៎បាទបើគេចាក់ត្រូវច្រើនអត់ឲ្យលុយណាទេអញសាក់អញផ្កាយ2ហ៎បើឯងចាក់ត្រូវតិចអញសងសងបាទហើយបើមិនចឹងទេអញស៊ីទាំងអស់ស៊ីអស់ហើយវាឆ្ងាញ់ត្រង់ប៉ុណ្ណេះមួយទៀតឆ្ងាញ់គាត់ថាកូនកញ្ឆេងនិយាយគ្រប់គុកខាន់ខាន់ហ្នឹងហ៎ហើយយ៉ាតកូនកញ្ឆេងណាចង់បាច់ស្រើហ៎ចាប់បាយបដោចាប់ព្រឹបហ្នឹងហើយមេកញ្ឆេងអត់ដែរចាប់បានសោះអត់ចាប់បាទចាប់ឯងទូនីតិកងរាជវរហៈក្នុងក្រុងរាជធានីពេញអំណាចរបស់ខ្លួនជាកម្លាំងឯងដើរពង្រាយបាទបើកន្ទុយលេខឆ្នោតវៀតណាមទូទាំង12ខណ្ឌនៅក្នុងរាជធានីភ្នំពេញអញ្ចឹងបាននៃសហការយ៉ាងល្អពីនាយប៉ោះឯងបាទបើមិនអញ្ចឹងមិនមែនបើកបានទេសហការពីពេលប៉ោះឲ្យសហការជាមួយអធិការតាមខណ្ឌទៀតបាទអូដាក់ខែបាទអត់សហការដាក់ខែដល់ខែយកដេញតុងទីនបាទដេញតុងទីនដល់គ្មានខ្លាចវាយក្រុងនិងលោកសតថេកបាទដែលទើបនឹងមកកាន់តំណែងជាស្នងការថ្មីនោះឡើយបាទប្រឡងមកបាទទាំងសម្ដេចកលាហោមសខេងអបនយោរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃទាំងលោកឃុំស្រេងអភិបាលនៃកណាវាលីភ្នំពេញបានយកចិត្តទុកដាក់ពង្រឹងដល់សមត្ថកិច្ចអាជ្ញាធរត្រូវទប់ស្កាត់និងបង្ក្រាបឲ្យខាងតែបានដើម្បីសន្តិសុខសម្រាប់ផ្នែកស្ថិរភាពក្នុងការរស់នៅរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានដើម្បីលុបបំបាត់នៅព្រលបាត់ល្មើសចោលឆក់ប្លន់កັບសម្ដាប់ចម្រិតលក្ខបាទប៉ុន្តែទោះបីមានការដាក់បទបញ្ជាយ៉ាងតឹងរឹងយ៉ាងណាក្តីសមត្ថកិច្ចនិងអាជ្ញាធរមួយចំនួននោះហាក់ពុំបានអនុវត្តឡើយដោយសារទីតាំងទាំងនោះសុទ្ធតែជាឆ្នាំងបាយរបស់សមត្ថកិច្ចបាទបានទាំងប៉ុកបានទាំងបណ្ដាមេខណ្ឌនីមួយៗបាទជាស្ដែងក្នុងរយៈពេលមួយសប្ដាហ៍នេះលើប្រព័ន្ធផ្សព្វផ្សាយនៃគេហទំព័រអនឡាញនៅ Facebook មួយចំនួននិយាយពីមេឆ្នោតដ៏ធំប្រចាំរាជធានីភ្នំពេញហ្នឹងមានឥទ្ធិពលខ្លាំងៗមានដូចជាកងរាជវរហៈរាជធានីភ្នំពេញលោកកែវចម្រើនហើយព្រីងជាមេឆ្នោតដ៏ធំនោះក្នុងនោះក៏មានមេឆ្នោតឈ្មោះឡាលីនផងដែរដែលមានមេធំធំហ្នឹងគឺកាងនៅក្នុងប្រចាំខណ្ឌនីមួយៗហ្នឹងបាទដែលក្រុមលោកជាអ្នកគ្រប់គ្រងបាទនេះអញ្ចឹងនៅក្នុងគេហទំព័ររបស់យើងក៏សូមការបំភ្លឺបាទមួយចំនួនបាទពីលោករតស្រៀងបាទមានវិជាការកងរដ្ឋរាជនីយពេញបាទនិងមានវិជាការរងកងរាជរដ្ឋលើផ្ទៃប្រទេសបាទពីលោកព្រីងបាទដែលបើកឆ្នោតឲ្យនឹងលោកឡាលីនបាទបាទនឹងហើយខ្លាំងមែនបាទមហាជននាំគ្នារិះគន់ជាច្រើនចំពោះលោក2នាក់បាទលោកព្រីងហើយនិងលោកឡាលីននេះបាទអញ្ចឹងគាត់សិតតែជាកងកម្លាំងប្រដាប់អាវុធបាទហើយនៅក្នុងដំបូលរបស់ប៉ែអឹមទៀតបាទអញ្ចឹងគេសង្ឃឹមថាតែមើលអាដាមគិតយ៉ាងម៉េចចំពោះមន្ត្រីនៅក្រៅប្រវត្តិដែលគាត់យកពេលទៅកាងលបែងចោះនិយាយថាគាត់មិនរកទេគាត់កាងឲ្យប្រពន្ធគាត់ចោះបាទអាចថាអញ្ចឹងចោះបាទប៉ុន្តែគេជាទូទៅមិនរួចរឿងលេសបាទខ្ញុំមានអ្នកបើកណាប្រពន្ធអ្នកបើកតាបាទប៉ុន្តែគេជាទូទៅគេដឹងថាលោកអ្នកគ្រប់គ្រងហើយបាទបញ្ជាតាមអាខណ្ឌទាំងអស់បាទអ្នកណាក៏គេដឹកដែរបាទអញ្ចឹងគេថា
ลูกอ้อยจับลูกอ้อยบัดบัดบ่าให้ชีพเส้นเฟื่องบาปจึงเกี้ยคือตาเนี่ยเด็กมีนโกนกับชายเส้นเส้นเนาะเด็กอัดมีนโกนไอทุ่มทุ่มจังรอเสียเลยเบียบนั่งไอรอนาทีเทียนอัดดังเรื่องนี้ก็เหมือนประกอบท่าเทียนอัดนั่งจับปากกายอย่างน่าเชี่ยงเนี่ยได้เมียนปัญหาอย่างมวยนู่นเต้ได้ปลอมมาอ้อยนู่นมาเหมือนเทียนอัดสกสกดังเรื่องเพลียมีคือโกนกับชายนั่งไอเนี่ยปราบโอ้มีขยม ทมนะไอ้ดอกเมย์ทมน้องมวยเทียดไอ้ไอ้ดอกเมย์ทมน้องมวยเทียดอ่ะโกนกับชายมวยได้ทับเท้าแบบย้อนปั้มแต่จังก่อนเงี้ยแต่เราอ่ะเมย์มวยเทียดก็ท่าเมย์ขยมน้องก็จังแล้วขยมปุ่งเติมเจ๊ฮะเสียบแล้วปุ่งกับเรียมยมเจ็บใบเทียนมาจังเต้บ้านึกอยากทัดซืบ